មកឃើញមានតែស្អីស្អាតទេឃើញហើយវានៅក្នុងផកហ្នឹងទៅទឹកខាសមានណាមកឃើញមានតែស្អីស្អាតទេឃើញពោសអនមានពោសស្អាតហើយមានមុខវិហែលមករោងគ្នាវាច្រើនដល់ស្ទះយេអំពងនេះសបោលខ្មៅសស្គូនេះនឹងសល់តែខ្មៅលាងដីវាសិនវានេះសស្គូបានទឹកមកហឺបានទឹកមកហឺនេះត្រីផ្សាយទេគាត់លឿនណាស់ត្រួយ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 អ
ูละปีใบเทียนแล้ว